បាទនេះជាបច្ចេកទេសនៃការដឹកជញ្ជូនកូនត្រីពូជលក្ខណៈទៅចាក់ធាអានេះហ่าដឹកជញ្ជូនបើកចំហការដឹកជញ្ជូនរបៀបនេះបានទៅដោយតាមប្រភេទត្រីដោយមានខ្យល់អុកស៊ីសែនជំនួយនេះជាប្រភេទកូនត្រីអណ្ដែងអាហ្វ្រិកទៅតាមប្រភេទវាតាមទំហំប៉ុនគ្នាអញ្ចឹងទេទៅចាក់ស្រះហ្នឹងស៊ីគ្នាស្មើគ្នាទំហំវាលេងស្រះផ្សេងគ្នាតនដាក់កូនត្រីទេឡើងហើយជិះតាំងហើយ